ភីបល្អឥតខ្ចោះរបស់មេឌីមិចធ្វើមកជិតពិតសម្រាប់ពិតមនុស្សពីរនាក់បានស្លាប់និងដប់ប្រាំនាក់ទៀតកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងក្រោយពីពួកគាត់បានផឹកទឹកអណ្ដូងដៃមួយកន្លែងនៅក្បែរចំការអឡាក់ពេលកំពុងជ្រកកាត់ស្រូវករណីនេះបានកើតឡើងនៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2020នៅភូមិជីប្រឃុំជីបស្រុកទឹកផុសខេត្តកំពង់ឆ្នាំងបើតាមអ្នកភូមិម្នាក់បានអីដឹងថា កាលពីថ្ងៃកើតហេតុប្រជាកសិករក្នុងភូមិចំនួន15នាក់បាននាំគ្នាទៅចូលស្រូវនៅចំណុចអូរូងស្ថិតក្នុងភូមិជីប្រឃុំជីបស្រុកទឹកផុសពួកគាត់បានយកទឹកពីផ្ទះទៅចំនួន30លីត្រដែរតែផឹកមិនគ្រប់គ្រាន់ដោយសារច្រតកាត់ពេញមួយថ្ងៃពេលនោះពួកគាត់ក៏បានទៅដងទឹកអណ្ដូងដៃមួយកន្លែងនៅជិតចំការអឡឹកយកមកផឹកក្រោយពីផឹករួច ប្រមាណជាង1ម៉ោងក៏មានការពលនិងបានស្លាប់បន្តគ្នាចំនួន2នាក់និងដល់3នាក់ទៀតកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យខេត្តកំពង់ឆ្នាំងនៅឡើយជុំវិញករណីនេះតាមការសន្និដ្ឋានជំហានដំបូងគឺអាចមកពីអ្នកចំការប្រើប្រាស់ថ្នាំពលរួចយកទៅលាងនៅក្បែរអណ្ដូងនោះនាំឲ្យមានគ្រោះថ្នាក់បែបនេះតែម្ដងតែយ៉ាងណាមូលហេតុជាក់លាក់នៅរងចាំការពិនិត្យនិងបញ្ជាក់ពីមន្ត្រីជំនាញ ខ្ញុំបាទកែរដ្ឋាភិបាលទូរទស្សន៍អនឡាញធានអំតារីគួរគឺជាមសៅលៀបខ្លួនទីរក់និងកុមារ